ទាំង Young Sport ឆ្នាំ2012បានខ្ចីស្អាតណានេះជិចអត់នេះមិនតិចមិនដឹងត្រូវអីទឹកឆ្នាំស្អាតហ្នឹងយ៉ាងណាជិចសាំយ៉ុងស្ប៉តយ៉ាយ៉ាយ៉ាអានេះអាកដាស់កដាស់ដែលគេបិទលើនឹងបាំង logo បាទហ្នឹងប្រហែលជាគេដាក់ចាប់ទូរស័ព្ទទុកនៅផ្លូវនំyou know this app
ស្អាត